ងឡើងបងភ្នែកមិនទាន់សាចាំងក្រៃសាចាំងក្រៃជូនម៉ែរាល់ថ្ងៃគឺទៅតែផ្សារផ្សារចាំងក្រៃសាចាំងក្រៃទៅដល់គាត់សួរខ្ញុំថាខ្លួនឯងចង់ញ៉ាំម្ហូបអ្វីខ្ញុំត្រាប់គាត់ថាចង់ញ៉ាំកូនត្រីពេលនំចែកខោសួរថានៅផ្សារចាំងក្រៃមានកូនត្រីទេតែញ៉ាំផងណា1គីឡូពីផ្សារចាំងក្រៃផ្សារចាំងក្រៃត្រឡប់មកវិញពេលណាខ្ញុំគិតថាផ្សារចាំងក្រៃមនុស្សម្នារាល់ថ្ងៃត្រូវការអាហារនោះនោះមកនោះស្រីស្អាតដាប់សើស្រស់ស្អាតម្លេះទេជីវ៉ាដែលបានជួបជីវ៉ាបេះដូងបងលូតចេញសញ្ញាបញ្ជាក់ប្រាំថាបងស្រឡាញ់ស្រីផ្សារចាំងក្រៃផ្សារចាំងក្រៃកាលដឹងឆ្នាំនេះដល់ហើយអម៉ែចូលស៊ូអ្នកចាំងក្រៃទៅដំដឹងស្រីតូនខែវស្សាព្រឹងឡើងបងភ្នែកមិនទាន់សាចាំងក្រៃសាចាំងក្រៃជូនម៉ែរាល់ថ្ងៃគឺទៅតែផ្សារផ្សារចាំងក្រៃសាចាំងក្រៃទៅដល់គាត់សួរខ្ញុំថាខ្លួនឯងចង់ញ៉ាំម្ហូបអ្វីខ្ញុំត្រាប់គាត់ថាចង់ញ៉ាំកូនត្រីពេលនំចែកខោសួរថានៅផ្សារចាំងក្រៃមានកូនត្រីទេតែផ្ញើផងណា1គីឡូពីផ្សារចាំងក្រៃផ្សារចាំងក្រៃត្រឡប់មកវិញពេលណាខ្ញុំគិតថាផ្សារចាំងក្រៃមនុស្សម្នារាល់ថ្ងៃត្រូវការអាហារនោះមកនោះស្រីស្អាតដាប់សើស្រស់ស្អាតម្លេះទេជីវ៉ាបើដូចខ្ញុំស្ទើរតែលោសញ្ញាសញ្ញាក្រហមហើយស្រីពេលដែលបានជួបជីវ៉ាបេះដូងបងលូតចេញសញ្ញាបញ្ជាក់ប្រាំថាបងស្រឡាញ់ស្រីផ្សារចាំងក្រៃផ្សារចាំងក្រៃកាលដឹងឆ្នាំនេះដល់ហើយអម៉ែចូលស៊ូអ្នកចាំងក្រៃទៅដំដឹងស្រីតូនខែវស្សា